ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំចាក់ច័ន្ទរបស់ខ្មែរយើងដើម្បីធ្វើនំនេះបងប្អូនអាចជ្រើសរើសយកពណ៌ផ្សេងទៀតក៏បានដែរដូចជាពណ៌បៃតងឬមួយក៏ពណ៌ក្រហមអាស្រ័យលើការចូលចិត្តរៀងៗខ្លួនចាមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយប្រសិនបើបងប្អូនអត់ទាន់ subscribe ទេសូមជួយ subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នានេះគឺជាស្ករសដែលខ្ញុំប្រើចំនួន2/3 ខាប់ស្មើនឹង160ក្រាមអំបិល1/4ស្លាបព្រាកាហ្វេចំពោះម្សៅឆាឬមួយក៏យើងហៅថា tapioca starch ហ្នឹងគឺខ្ញុំប្រើចំនួន2/3 ខាប់ស្មើនឹង105ក្រាមនេះគឺជាម្សៅអង្ករខ្សាយដែលខ្ញុំប្រើចំនួន1/4 ខាប់ស្មើនឹង45ក្រាមប្រសិនបើបងប្អូនអត់ចង់បាននំដែលស្វិតខ្លាំងទេបងប្អូនអាចដាក់ម្សៅឆាជាមួយនឹងម្សៅអង្ករខ្សាយនឹងស្មើគ្នាបានចានេះគឺជាទឹកផ្កាមេអំបៅដែលខ្ញុំយកមកធ្វើនំចាក់ច័ន្ទនឹងដើម្បីចេញជាពណ៌ស្វាយចំពោះវិធីក្នុងការឆុងតែមេអំបៅនឹងគឺដូចឆុងតែយើងធម្មតាអញ្ចឹងគ្រាន់តែយកផ្កាមេអំបៅនឹងដាក់ត្រាំនៅក្នុងទឹកក្តៅវាជាការស្រេចចាគ្រឿងផ្សំចុងក្រោយគឺជាខ្ទិះដូងចំនួន300មីលីលីត្រទឹកផ្កាមេអំបៅ100មីលីលីត្រសម្រាប់ធ្វើស្រទាប់ពណ៌ស្វាយហើយនិងទឹកធម្មតា100មីលីលីត្រសម្រាប់ធ្វើស្រទាប់ពណ៌សតោះអញ្ចឹងឥឡូវនេះគឺយើងនាំគ្នាមកធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវចាក់ម្សៅឆានឹងចូលទៅក្នុងចានធំមួយបន្ទាប់មកទៀតគឺយើងចាក់ម្សៅអង្ករខ្សាយនឹងចូលទៅដែរបន្ទាប់មកទៀតគឺត្រូវចាក់អំបិលជាមួយនឹងស្ករសចូលទៅដូចគ្នារួចហើយគឺត្រូវកូរគ្រឿងស្ងួតទាំងអស់នោះឲ្យវាចូលគ្នាបានសព្វល្អកូរម្សៅរួចហើយគឺយើងអាចទុកវាមួយឡែកបន្ទាប់មកទៀតគឺយើងត្រូវយកខ្ទិះដូងហ្នឹងមកកម្ដៅឲ្យវាឡើងក្តៅអ៊ុនៗប្រសិនបើបងប្អូនមានម៉ាស៊ីន microwave គឺអាចប្រើម៉ាស៊ីននោះបានចាអញ្ចឹងខ្ទិះដូងផុនយើងនេះគ្រាន់តែឲ្យវាក្តៅអ៊ុនៗទៅបានហើយបន្ទាប់មកទៀតគឺយើងត្រូវយកខ្ទិះដូងនោះមកលាយជាមួយនឹងម្សៅដែលយើងបានលាយរួចហ្នឹងហើយបងប្អូនត្រូវចាក់ម្ដងបន្តិចរួចកូរវាឲ្យសព្វបន្ទាប់ពីម្សៅផុនយើងបានកូរចូលគ្នាសព្វល្អហើយគឺយើងត្រូវញែកវាជា2ចានឲ្យស្មើគ្នាដើម្បីលាយពណ៌ចាចំពោះស្រទាប់ពណ៌សគឺយើងត្រូវលាយទឹកធម្មតាហ្នឹងបន្ថែម100មីលីលីត្រទៀតហើយចំណែកឯស្រទាប់ពណ៌ស្វាយគឺយើងត្រូវដាក់ទឹកផ្កាអមតៈហ្នឹង100មីលីលីត្រហ្នឹងចូលទៅរួចហើយត្រូវកូរវាឲ្យសព្វចាពេលនេះគឺយើងអាចចាក់នំបានហើយអញ្ចឹងមុននឹងយើងចាប់ផ្ដើមចាក់នំគឺបងប្អូនត្រូវយកចានហ្នឹងមកលាបជាមួយនឹងខ្ទិះដូងជាមុនសិនដើម្បីនៅពេលដែលចាក់រួចគឺវាអត់ជាប់ស្អិតខ្លាំងពេករួចហើយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងហ្នឹងឲ្យវាឡើងពុះសិនមុននឹងយើងអាចយកម្សៅនោះទៅចាក់ដាក់ចំហុយបាននៅពេលដែលទឹកពុះហើយគឺយើងអាចលើកចានដែលយើងបានលាបខ្ទិះដូងអំបាញ់មិញហ្នឹងដាក់ចូលទៅហើយចំពោះគម្របឆ្នាំងគឺយើងត្រូវយកក្រណាត់មករុំបែបនេះដើម្បីកុំឲ្យមានទឹកស្រក់ចូលទៅក្នុងនំរបស់យើងចាដើម្បីបាននំចាក់ច័ន្ទដែលមានស្រទាប់ស្មើគ្នាល្អបងប្អូនត្រូវវាល់ជាវែកក៏បានវាល់ជាកែវក៏បានចំពោះខ្ញុំវិញគឺខ្ញុំបានចាក់ចូលទៅក្នុងកែវរង្វាល់បែបនេះដើម្បីឲ្យដឹងថាតើមួយស្រទាប់នឹងត្រូវប្រើចំនួនប៉ុន្មានមីលីលីត្រចាអញ្ចឹងកន្លែងនេះគឺបងប្អូនអាចកំណត់កម្រាស់របស់ស្រទាប់នីមួយៗទៅតាមការចូលចិត្តរៀងៗខ្លួនបានវាល់ម្សៅរួចហើយគឺបងប្អូនត្រូវយកវាចាក់ចូលទៅក្នុងចានដើម្បីដាក់ចំហុយហើយរយៈពេលនៃការចំហុយគឺប្រើពេលពី5ទៅ6នាទី
ចំពោះស្រទាប់ពណ៌ស្វាយនេះគឺបងប្អូនត្រូវវាល់កែវដូចគ្នាដែរហើយត្រូវប្រើបរិមាណដូចគ្នាទើបស្រទាប់ទាំងអស់ហ្នឹងវាចេញមកបានស្មើគ្នាល្អបន្ទាប់ពីស្រទាប់ពណ៌សនេះបានកកហើយគឺយើងអាចចាក់ស្រទាប់ពណ៌ស្វាយនឹងចូលទៅរួចហើយគឺយើងត្រូវគ្របគម្របដូចមុនអញ្ចឹងដាក់វាចំហុយ5នាទីដូចគ្នាចាឥឡូវនេះគឺយើងបានចាក់នំបាន2ស្រទាប់ហើយស្រទាប់ទី1គឺពណ៌សស្រទាប់ទី2គឺពណ៌ស្វាយអញ្ចឹងបងប្អូនត្រូវបន្តធ្វើបែបនេះដោយវាល់កែវរហូតដល់យើងអស់ម្សៅទាំងពីរពណ៌ទៅហើយនៅពេលដែលយើងចាក់រហូតដល់ស្រទាប់ចុងក្រោយគេបងប្អូនត្រូវដាក់ចំហុយនំនោះរយៈពេល20នាទីបន្ថែមទៀតចាឥឡូវនេះនំរបស់យើងគឺបានឆ្អិនរួចរាល់ហើយមើលស្រទាប់ផុនវាទាំងអស់គឺស្មើគ្នាបានល្អមែនទែនមុននឹងយើងយកនំនោះមកកាត់ជាដុំៗគឺបងប្អូនត្រូវទុកវាឲ្យវាឡើងត្រជាក់សិនហើយចំពោះកាំបិតវិញគឺបងប្អូនត្រូវយកវាទៅជ្រលក់ជាមួយនឹងខ្ទិះដូងទើបនៅពេលដែលយើងកាត់ទៅគឺវាអត់ជាប់ស្អិតខ្លាំងពេកចានំចាក់ច័ន្ទរបស់យើងគឺបានធ្វើរួចរាល់ហើយមើលទៅគួរឲ្យចង់ញ៉ាំមែនទែននំចាក់ច័ន្ទរបស់ខ្មែរយើងគឺមានច្រើនពណ៌ចំពោះបងប្អូនតើបងប្អូនចូលចិត្តពណ៌មួយណាដែរអញ្ចឹងក៏សូមអរគុណទុកជាមុនចំពោះការឆ្លើយតបត្រឡប់មកវិញហើយក៏សូមអរគុណម្ដងទៀតចំពោះការមើលវីដេអូមួយនេះហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតជម្រាបលា